ខ្ញុំកន្ធាសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរប្រិមត្តរតនាសនិកជនស្វាគមន៍បន្តមកកាន់ការជម្រាបជូនព័ត៌មានក្នុងប្រទេសពីទូរទស្សន៍ BTV សម្រាប់ល្ងាចថ្ងៃទី 28 ខែឧសភាឆ្នាំ 2021ផ្ដើមបង្ហាញជូននូវព័ត៌មានដំបូងយើងលើកឡើងអំពីការចូលរួមរបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនមនីនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងដែលជាក់ស្ដែងនៅថ្ងៃនេះគឺក្រុមគ្រូពេទ្យ ស្ម័គ្រចិត្តរបស់អាយដាមហ៊ុនមនីបានចូលរួមជួយនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងប្រភេទ Sinovac ដូសទី 1 ជូនទៅដល់ប្រជាពលរដ្ឋនិងមន្ត្រីរាជការដែលមានអាយុចាប់ពី 18 ឆ្នាំឡើងទៅនៅក្នុងមូលដ្ឋានខណ្ឌ 7 មករា អាយដាមលេងផាលីប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយដាមហ៊ុនមនីបានប្រាប់ BTV ព័ត៌មាននៅថ្ងៃនេះថា ក្រោមការដឹកនាំចង្អុលបង្ហាញដោយផ្ទាល់ពីប្រធានហ៊ុនមនីនិងដោយទទួលបានការឧទ្ទិសដៀមពីលោកជំទាវវិជ្ជមនិតអវឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងកូវីដ19គ្រប់ខណ្ឌទូទាំងប្រទេសបានអនុញ្ញាតឲ្យក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាចរំហ៊ុនមនីចំនួន15ក្រុមមានអ្នកជំនាញ153នាក់និងមានក្រុមសម្របសម្រួលចំនួន81នាក់និងក្រុមជំនួយការសម្របសម្រួលចំនួន41នាក់បានមកបំពេញប
ចាក់វ៉ាក់សាំង COVID-19 ដូសទី1ប្រភេទ Sinovac ជូនប្រជាពលរដ្ឋនិងមន្ត្រីរាជការដែលប្រព្រឹត្តទៅរយៈពេល14ថ្ងៃចាប់ពីថ្ងៃ25ខែឧសភារហូតដល់ថ្ងៃ7ខែមិថុនាឆ្នាំ2021សម្រាប់ដូសទី1នៅតាមគោលដៅចំនួន3នៃខណ្ឌ7មករាតាមតារាងដែលបានចែករួមមានសាលាបឋមសិក្សាបាក់ទូកបែងចែកជា2មណ្ឌលនិងសាលាបឋមសិក្សាសំពៅមាសនិងដូសទី2ចាប់ពីថ្ងៃ8មិថុនា2021ក្នុងនាមខ្ញុំតំណាងឲ្យក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអេដាមហ៊ុននីសូមគោរពអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលខិតខំខ្នះខ្នែងរកវ៉ាក់សាំងមកចាក់ជូនប្រជាពលរដ្ឋនៅប្រទេសកម្ពុជាក្នុងនាមខ្ញុំប្រជាពលរដ្ឋមួយរូបក៏ដូចជាប្រជារដ្ឋទូទាំងប្រទេសពិតជាមានមោទនភាពនេះជាកិច្ចការមួយជាប្រវត្តិសាស្ត្រដែលគុណសម្បត្តិផុសសម្ដេចគ្រប់វិស័យទាំងអស់សម្ដេចតែងតែនៅជាមួយប្រជារដ្ឋនិងគិតពីផលប្រយោជន៍ប្រជារដ្ឋជានិច្ចមិនទៅណាចោលពីប្រជារដ្ឋនេះចំណុចទី1បាទចំណុចទី2ខ្ញុំសូមអរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោក្នុងកិច្ចការដែលឲ្យយើងខ្ញុំទាំងអស់គ្នាបានចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដដល់ការសាហាវនេះបាទចំណុចទី3ខ្ញុំសូមចាប់អារម្មណ៍ផងដែរដែលកិច្ចការក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអេដាមហ៊ុននីដែលមកធ្វើកិច្ចការនៅទីនេះពិតជាមានសក្តីរីករាយត្រេកអរណាស់និងមានមោទនភាពណាស់ដែលក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអេដាមហ៊ុននីបានបំពេញបេសកកម្មដ៏មានអត្តន័យជាប្រវត្តិសាស្ត្រដែលចូលរួមជាគោលដៅរួមរបស់ប្រទេសជាតិក៏ដូចសហសកលលោកទាំងមូលក្នុងការប្រយុទ្ធប្រឆាំងកំចាត់ COVID-19 ឲ្យអស់ចេញពីប្រទេសកម្ពុជាក៏ដូចសកលលោកទាំងមូលជាមួយគ្នានេះប្រជាប្រដ្ឋយុវជនកម្ពុជានិងជនបរទេសរស់នៅក្នុងសង្កាត់ផ្សេងៗគ្នាក្នុងខណ្ឌ7មករាមកទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដោយបាននិយាយស្រដៀងគ្នាថាអំឡុងពេលមកនឹងរងចាំទទួលការចាក់វ៉ាក់សាំងពួកគាត់គ្រប់គ្នាសម្លឹងឃើញថាការរៀបចំចាត់ចែងរបស់ក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តអាយរមហ៊ុនមនីនិងអាជ្ញាធរមូលដ្ឋានបានរៀបចំបានល្អនិងមានសុវត្ថិភាពសូមអរគុណសម្ដេចដែលជួយចាក់សាក់វ៉ាក់សាំងឲ្យប្រជាពលរដ្ឋយើងទាំងអស់គ្នាហ្នឹងណាចាបានសុខសប្បាយទាំងអស់គ្នាមានអារម្មណ៍សប្បាយចិត្តបានចាក់ថ្នាំការពារវ៉ាក់សាំងប្រជាជនយើងទាំងអស់គ្នាហ្នឹងណាសូមថ្លែងអំណរគុណដល់សម្ដេចតេជោនិងលោកជំទាវប៊ុនរនីជួបតែសុខសប្បាយទាំងអស់គ្នាសប្បាយចិត្តណាស់ប្រជាជនបានចាក់ថ្នាំគឺសម្រាប់យើងគឺល្អដោយសារតែប្រជាជនយើងច្រើនហើយណាមួយតាមអនុសាសន៍របស់សម្ដេចគាត់មានគោលការណ៍ថាគាត់នឹងខិតខំស្វែងរកវ៉ាក់សាំងដើម្បីចាក់ឲ្យគ្រប់ប្រជាជនទាំងអស់អញ្ចឹងព្រោះតាមអ្វីដែលខ្ញុំឮជាព័ត៌មានគឺមិននៅថាក្នុងសង្កាត់ដែលខ្ញុំនៅក៏ដូចជាសង្កាត់ផ្សេងផ្សេងនៅខណ្ឌគឺក្នុងថ្ងៃហ្នឹងគឺចាប់ផ្ដើមយុទ្ធនាការចាក់ច្រើន And the process was really easy, it was fast and there were no problems, it didn't hurt at all
ដំណើរការនៅក្នុងការចាក់វ៉ាក់សាំងហ្នឹងគឺល្អហើយគឺលឿនហើយគឺគេហៅមានសុវត្ថិភាពនៅក្នុងការចាក់វ៉ាក់សាំងហ្នឹងខ្ញុំសូមថ្លែងអំណរគុណទៅដល់ក្រុមការងារទាំងអស់ដែលធ្វើការយ៉ាងហត់នឿយហើយជាពិសេសនេះគឺសូមថ្លែងអំណរគុណទៅដល់រាជរដ្ឋាភិបាលដែលបានបង្កើតកម្មវិធីចាក់វ៉ាក់សាំងនេះឡើងហើយក្នុងហ្នឹងខ្លួនគាត់ក៏ទទួលបានការចាក់វ៉ាក់សាំងដែរជាទូទៅគឺវាមិនមានភាពខុសគ្នារវាងជនជាតិខ្មែរនិងជនជាតិបរទេសទេព្រោះថាដំណើរការនៅក្នុងការចោះឈ្មោះគឺដូចគ្នាទាំងអស់ប្រសិនបើជនជាតិខ្មែរបានមកសិលឹកក៏គាត់បានមកសិលឹកដែរមានបានមកឈ្មោះដូចគ្នាដែរនេះជាចំណុចមួយដែលខ្លាំងរបស់រាជរដ្ឋាភិបាលសម្រាប់បង្កើតក្នុងការគ្រប់គ្រងកម្មវិធីនេះ As long as the foreigners are registered in the Sangat and registered through the legal process there are no problems everybody is invited Khmer foreigner doesn't matter if you do your paperwork the government will do the paperwork for you ខ្ញុំសូមថ្លែងអំណរគុណសម្ដេចតេជោដែលខំគិតគូរដល់ជានរេះនិងប្រជាជនទូទាំងប្រទេសកម្ពុជាហើយនឹងថ្លែងអំណរគុណដល់គ្រូពេទ្យចាក់វ៉ាក់សាំងដែលយកចិត្តទុកដាក់ជាទីខ្ពង់ខ្ពស់បតាមបណ្ឌិតអ៊ីលីម៉ាប្រធានលេខាធិការដ្ឋានក្រមការងារគ្រូពេទ្យសមាជិកអាយរ៉ាមហ៊ុនមនីនិងជាសកលវិទ្យាការរងនៃសាកលវិទ្យាល័យចិនឡាបានលើកឡើងថាបញ្ហាដែលកំពុងកើតឡើងនៅពេលបច្ចុប្បន្ននេះគឺជាបញ្ហាសុខភាពសាធារណៈដែលបង្កឡើងដោយជំងឺរាតត្បាតសកល COVID-19 បើទោះបីជាសាកលវិទ្យាល័យចិនឡាកំពុងឲ្យសិស្សប្រឡងថ្នាក់ជាតិនិងចូលសិក្សាទៅលើវិស័យសុខាភិបាលក្នុងនោះក៏មានបុគ្គលិកនិងជាអតីតបុគ្គលិកនិងសិស្សចំនួន48នាក់មកពីសាកលវិទ្យាល័យមួយនេះបានចូលរួមនៅក្នុងយុទ្ធនាការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសទី1ផងដែរដូច្នេះក្នុងនាមជាប្រធានលេខាធិការដ្ឋានក្រមការងារគ្រូពេទ្យសមាជិកអាយរ៉ាមហ៊ុនមនីនិងជាសកលវិទ្យាការរងនៃសកលវិទ្យាល័យចិនឡារួមនឹងសមាជិកមិនអាចនៅក្នុងផ្ទះអង្គុយឬគេងដើម្បីមើលសភាពរបស់ប្រជាពលរដ្ឋក៏ដូចជាក្រុមគ្រូពេទ្យផ្សេងៗជួយចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នោះទីបើទិន្នន័យដែលខ្ញុំបានអាប់ដេតនេះគឺដូចយើងដឹងហើយនៅក្នុងម៉ដលម្សិលមិញគឺអត្រានៃការកើតជំងឺ COVID-19 នៅលើពិភពលោកគឺយើងមានរហូតទៅដល់169លានអ្នកទៅហើយគឺថាជាចំនួនមួយដ៏ធំធេងណាស់ហើយនៅក្នុងនោះគឺអ្នកដែលចំនួនដែលស្លាប់គឺមានប្រហែលជា 3.5 លានអ្នកជាងបើគិតទៅវា 3.6 លានអ្នកទៅហើយហើយដោយឡែកនៅក្នុងប្រទេសកម្ពុជាយើងព័ត៌មានដែលអាប់ដេតថ្មីគឺមិនទាន់គិតនៅក្នុងថ្ងៃនេះគឺយើងមានរហូតទៅដល់អ្នកអត្រាដែលកើតជំងឺ COVID មាន 26,000 អ្នកទៅហើយ 26,000 អ្នកជាងហើយនៅក្នុងនោះគឺអត្រាស្លាប់គឺមានរហូតទៅដល់ 7% អ្នកទៅហើយដូច្នេះយើងឃើញថាបើធៀបជាមួយនៅក្នុងតំបន់យើងឃើញថានៅក្នុងអត្រានេះគឺចំនួនប្រជាជនយើងត្បិតតែចំនួនប្រជាជនយើងមិនច្រើនមែនក៏ប៉ុន្តែជាចំនួនមួយដែលយើងគិតថានៅក្នុងហានិភ័យដូចគ្នាដូច្នេះហើយបានយើងត្រូវរៀបចំកម្មវិធីតាំងពីការចាក់វ៉ាក់សាំងតាំងពីវិធីសាស្ត្របង្ការតាំង3កុំ3ការពារយើងឃើញថាជាទូទៅនៅក្នុងតំបន់គឺប្រឈមហានិភ័យប្រហែលគ្នាព្រោះតែកម្រិតវាខុសគ្នាតិចតួចតែប៉ុណ្ណោះមួយទៀតខ្ញុំចង់ផ្ញើសារទៅដល់ប្រជាជនទាំងអស់ថាខ្ញុំខ្ជើងយើងមិនអាចគ្រាន់តែមើលទិន្នន័យជារៀងរាល់ថ្ងៃយើងឃើញអត្រាកើតមានការថយចុះឬក៏អត្រាជាអ្នកជំងឺជាកើនឡើងហើយយើងអាចសន្និដ្ឋានថាជំងឺវានឹងការថយចុះជំងឺរាតត្បាតយើងនឹងអាចទប់ស្កាត់បានទេពីព្រោះថាយើងមិនអាចមើលសញ្ញាករតែប៉ុណ្្នឹងទេអញ្ចឹងគឺយើងត្រូវមើលទៅលើថាតើយើងដឹងប្រជាជនប្រឈមប្រមាណអត់ខ្ញុំឧបមាថាថ្ងៃនេះគឺយើងមានការថយចុះក៏ប៉ុន្តែអ្នកដែលថយចុះនោះគឺអ្នកដែលមានផ្ទុកនោះគឺមានបានប៉ះទៅលើអ្នកដែលប្រជុំជាច្រើនដូច្នេះហានិភ័យនៅមានច្រើនយើងមិនអាចគ្រាន់តែមើលទិន្នន័យអញ្ចឹងទេដូច្នេះយើងសូមខ្ញុំសូមជម្រាបបងប្អូនទាំងអស់ថាយើងកុំភ្លេចខ្លួនជាចុងក្រោយអាយរ៉ាមលេងផាលីបានបញ្ជាក់ទៀតថាដំណើរការនៃការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានខណ្ឌ7មករាបានល្អប្រសើរដែលកាលត្រឹមថ្ងៃ27ឧសភានេះប្រជាពលរដ្ឋនិងមន្ត្រីរាជការមានចំនួនជាង 10,000 នាក់ហើយដែលទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19អាយរ៉ាមក៏សូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមអញ្ជើញមកទទួលការចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ឲ្យបានគ្រប់គ្នាជាពិសេសទោះបីជាធ្វើអ្វីនៅទីណាពេលណាក៏ដោយសូមកុំភ្លេចវិធានការ3ការពារ3គុំដើម្បីរួមគ្នាសម្រាប់គោលបំណងរួមរបស់យើងគឺប្រយុទ្ធប្រឆាំងកំចាត់បំបត្តិជំងឺ COVID-19 ឲ្យអស់ពីប្រទេសកម្ពុជានិងសកលលោកដើម្បីយើងអាចវិលត្រឡប់ទៅរកជីវភាពប្រក្រតីដូចកាលពីមុន